tuol slaing kuk thum aoy khnyom tuk nae khoen tae kdai sak song vai trai prap ma loka rueng rai ti run chlak khnom savada បាទខ្ញុំបាទសូមជម្រាបសួរសម្តេចលោកជំទាវអាដាមលោកជំទាវលោកលោកស្រីជនរួមជាតិទាំងក្នុងនិងក្រៅប្រទេសជាទីគោរពនិងជាទីរាប់អាននេះជាវេទិកាលាតត្រដាងការពិនដែលថ្ងៃនេះខ្ញុំបាទបានអញ្ជើញលោកញ៉ែមអេនដែលអតីតជាអ្នកថតរូបនៅគុកទួលស្លែងដើម្បីធ្វើការពន្យល់ក៏ដូចជាបំភ្លឺជនរួមជាតិដែលតាក់ទងទៅនឹងព្រឹត្តិការណ៍នៅគុកទួលស្លែងក្នុងអំឡុងឆ្នាំ1976រហូតដល់ឆ្នាំ1979ខ្ញុំបាទសូមជម្រាបផងដែរថាលោកញ៉ែមអេនបានបំពេញការងារជាអ្នកថតរូបនៅគុកទួលស្លែងតែម្ដងហើយបន្ទាប់ពីកងទ័ពរណសិរ្សសាមគ្គីសង្គ្រោះជាតិកម្ពុជាដែលដឹកនាំដោយសម្ដេចទាំង3បានផ្ដួលរំលំរបបប្លាយពុយសាសប៉ុលពតនោះលោកញ៉ែមអេនក៏បានចាកចេញពីរាជធានីភ្នំពេញនេះទៅកាន់ជាយដែនហើយក្នុងនោះផងដែរលោកក៏បានចាប់កាមេរ៉ាថតឲ្យរបបកម្ពុជាប្រជាធិបតេយ្យបន្តទៀតគឺចាប់ពីឆ្នាំ1983ដល់ឆ្នាំ1995គួររំលឹកផងដែរក្នុងអំឡុងឆ្នាំ1995នេះគឺជាឆ្នាំមួយដែលកម្ពុជារបស់យើងបានធ្វើសមាហរណកម្មហើយក្នុងនោះលោកញ៉ែមអេនក៏ជាតួអង្គមួយរូបផងដែរនៅក្នុងចលករនៃការជំរុញឲ្យមានការបង្រួបបង្រួមជាតិដោយលោកជាកងទ័ពខ្មែរក្រហមមួយរូបនៅក្នុងគ្រានោះចំនួននោះផងដែរហើយលោកញ៉ែមអេនមានដើមកំណើតនៅខេត្តកំពង់ឆ្នាំងយើងនេះភូមិត្រពាំងមាសឃុំប្រងិលស្រុកកំពង់លែងហើយបច្ចុប្បន្ននេះគឺលោកញ៉ែមអេនគឺគាត់រស់នៅក្នុងភូមិថ្នល់កែងឃុំអន្លង់វែងស្រុកអន្លង់វែងខេត្តដល់មានជ័យហើយបច្ចុប្បន្នលោកក៏ជាអភិបាលនៃគណៈអភិបាលរងនៃស្រុកអន្លង់វែងផងដែរឥឡូវនេះខ្ញុំសូមនាំទូរទស្សនិកជនមកជួបកិច្ចសម្ភាសន៍នឹងការសន្ទនាជាមួយនឹងលោកញ៉ែមអេនតែម្ដងបាទជម្រាបសួរលោកញ៉ែមអេនបាទជម្រាបសួរគុណបាទលោកញ៉ែមអេនថ្ងៃនេះខ្ញុំមានសេចក្តីរីករាយហើយសង្ឃឹមថាទូរទស្សនិកជនដែលកំពុងតែតាមដានទស្សនានៅក្នុងគណៈនេះក៏កំពុងតែជក់ចិត្តដិតអារម្មណ៍ផងដែរជាមួយនឹងឈ្មោះរបស់លោកហើយជាពិសេសគឺតាក់ទងទៅនឹងសកម្មភាពផ្សេងៗនៅក្នុងរបបប្រល័យពូជសាសន៍ហ្នឹងគឺលោកដឹងច្រើនដោយសារថាលោកជាអ្នកកាមេរ៉ាថតហើយតែងចូលរួមនៅក្នុងពិធីផ្សេងៗនៅក្នុងសម័យ3ឆ្នាំ8ខែបាទបាទអរគុណលោកញ៉ែមអេនហើយជាដំបូងនេះខ្ញុំចង់ជម្រាបសួរលោកញ៉ែមអេនថាតើលោកមានបងប្អូនប្រមាណអ្នកហើយសពថ្ងៃនេះគឺពួកគាត់ហ្នឹងរស់នៅជួបជុំគ្នាឬក៏យ៉ាងណាដែរទៅបាទបាទខ្ញុំបាទសូមជម្រាបជូនដល់សម្ដេចបាទត្រង់ឯកឧត្តមលោកជំទាវជនរំជាតិនិងជាជាតិដែលកំពុងតែទស្សនានៅទូទៅបយ័នអញ្ចឹងថាខ្ញុំបាទសូមរៀបរាប់ពីជីវប្រវត្តិខ្លួនបន្តិចខ្ញុំបាទក្នុងត្រកូលកសិករកណ្ដាលសហការមួយខ្ញុំបាទមានបងប្អូន8នាក់បាទចំណោមបងប្អូន8នាក់នោះគឺខ្ញុំបាទពលគេបាទហើយបងប្អូនសិទ្ធិប្រុសទៀតបាទសិទ្ធិប្រុសហើយខ្ញុំបាទបានការសិក្សារបស់ខ្ញុំគឺសម័យរៀននិយមនោះខ្ញុំបានរៀនថ្នាក់ទី10ទេសពថ្ងៃគេហៅថ្នាក់អតិបាទបាទអតិហើយតកូលក្រុមគ្រួសារខ្ញុំនោះគឺបងបងខ្ញុំបានទៅរៀននៅបាសូសុបរាំងបាទជាច្រើនបាទហើយការរស់នៅជីវិតសម័យនោះគឺបងឪខ្ញុំមួយក៏ជាប់ជាផ្លាត់ស្រុកដែរផ្លាត់ស្រុកហ្នឹងហើយផ្លាត់រងហ្នឹងបាទបើថ្ងៃខែអាបារុស្រុកអញ្ចឹងណាបាទហើយឪខ្ញុំក៏ជាអតិពលមួយក្នុងស្រុកកំពង់លែងអ្នកណាក៏ស្គាល់គាត់ដែរបាទបាទញ៉ែមមាសបាទហើយបងបងខ្ញុំ8នាក់7នាក់គឺបានទៅបាសូសុបរាំងរៀនតពុះពុះណាបាទបាទអរគុណលោកញ៉ែមអេនហើយឥឡូវនេះខ្ញុំចង់ងាកមកតាក់ទងទៅនឹងព្រឹត្តិការណ៍នៃគុកទួលស្លែងវិញម្ដងលោកញ៉ែមអេនបានបំពេញការងារជាអ្នកកាន់កាមេរ៉ាថតអ្នកទោសនៅគុកទួលស្លែងហ្នឹងចាប់តាំងពីឆ្នាំណាដែរទៅបាទ
bạn khi bạn xong trường điệp chưa là mạch trong ai đó lịch tiêm mà đầu tiết hà tiện tôn tập tịnh thôn anh và máy nó cứ không mình gì tại to luôn không để trên địa xa phần miền hai coi trên địa cả sát muối sầm rạp chân tha vật thộn sau đi chỉ ra này tục sầm cờ chưa được chuyện mới đi đời thà để sạt đại bao nhom đi cứ thọ sầm bà hà nhật đó là nhiều chuyện ở tại chúng ta đi cứ thọ nhưng bất để khi mình tự sải bạn bạn các vị thọ đó là dụ bài chỉ bán bạn nên như vậy đọc bổn môi chín năm bạn rút thoát một tiết rồi bị định bom miệng sáng mình chẳng đang mình chia rút thoát một tiết ở sân máy cãi bầy bẹt bầy để chúng chặt bên trong camera mình khi ông thoát sân một phun khăn cắt người sáng thoát được không bạn đi chia việc còn khẽ sim riệp từ hiện đó mình chơi cái bùng chạm hàng cao chẳng thà cứ chúng chặt bên trong camera mình ra với những cứ nông lộ đã xem hà xăm kinh chết cái này hay đã xăm kinh chết đấy nè và chẳng thà ấy ai chụp việc bán thế lục thọt ní lục cần camera thọt nắng cái lấy nắng cứ nơi không phum ấy không ấy đó lục ai bán xong chụp việc phòng đá nơi phum cô cả đà phum cô cả đá khum và rấn sọc và rấn khai xim liệp bạn hay đi lục thọt đi bởi chia từ không riêng đi không lấy cho miền khai cam miền đang thao đi mà không đang thao đi lâu tháng khi ông bạn sập bạn mới đo lại nước bạn này bạn nhưng mà khi đi tăng hình thọt thì nó bạn tục chạy xa bạn ok hay tiện tôn là mối tiết tiện tôn nhiều điểm chuồn bò đấy thà chuồn một chuyện ní cứ chia mà xin thọt nhom để những ở bà mạ cam tôi xài bà mạ cam tôi xài mối cứ giải cá bò chục phốn mối tiện rolex bò hàm mỏng bạn xin thoại đi ra nữa rồi cướp nên nâng một camera anh tặng ó bạn chưa xài ó bạn chẳng cứ cướp chun rong cướp tặng ó để dừng khơi rụt thọt nâu cục tua xài nên cứ bong prà camera nó là camera thọt thêm đó là camera nó chẳng bong khơi nhờ nâng không cục tua xài cái đó rụt thọt cho bạn à bạn cứ mà xin cứ xài cho bạn mà mình mai mình bên nghiệp lư cứ xài ở tới cứ phong sạn mà bạn trong cái biết xua bong phong đá chạy tôn từ nâng camera tặng pì nâng một tôi ngày đấy cứ nâu cùng nâu thế bạn nâu nhom bằng nâu bạn nâu đọc kinh chiêng không xin thọ bạn ấy anh lâu đấy dương nghĩ mau pin để bong thọt năng bình một đòn thọt mà đá chôn rong cua đài kịp phải chôn được cục tù sải nắng cứ thay chấm hiên tí mũi trâu để thọt rụp cho mũi đồng bong để một đón được cái giang mạch bạn bạn xong gì thì bong đấy thà ở sao mày nút bên dưới tới phía cái nhóm cả nước ong cá thì mình bịa sao thà càng nghe kê kể đắng ca nghe dương nhiệt đằng ba na sọ nằng đằng à tập cách trong chỉ để thoát cứ sống khăn cứ trong chi diêm đằng ó đằng rồi là tập cách để tu trầu ở hàng nhóm thoát lát đôi trà cất cái đặt nó cất cái đặt nó lát cái tròn và cái tròn đã làm làn máu nó phần đầu bên đó cái tròn mục bên để tròn mục hai bàn chân sải mục thoát bên để phía cái dương thoát hai dương được như hạng đam dương khi đang lưu tế cái dương tâm mà thọ thì được đấy cái miền chùa thi chùa ấy khan cái miền chi đặt ba cái thời máy nữa không bà thầy dương phiền cái thọ thơm mấy rút thọ cầm ai khôi thêm đồng bằng ta khôi thời máy nô mình tham gia đi bằng cứ bị giật nà bà ấy trong chụp điệp xua bong phong tái tẹt tôn từ nâng cả thọ rút của đôi chỉ cầm lại thọ rùm xã cây nẹt đài chiêng thọt cho bụi bong nắng đài chỉ xã cây bỏ bóng miếng kia vào màn nẹt đài đấy quá bạn không miên ở chiêng thọt trong âm miên của mùi nẹt khi bạn làm được chung mùa cả nắng khi ông thiền rồng bà to âm miên chung mùa sriêng ở nhỏ cho người ta đấy mà chung mùa sriêng chung mùa sống chung mùa nứt chung mùa ri chung mùa sòm bên tai ở tăng bình nam một con một chiếc sông buôn máu nâng nâng đang sập bì ấy sập bì ấy bên tai pi tiết nâng tây nan ấy bên à cứ sập bất bạc cọt ông bà một phum cứ cọt bàn ở cả nước ô tô phong đề tây hà buôn bành phong xê philippines nhẹ bay nhẹ bà chẳng tha ở miệt thoát đó cứ miên của mùi nhẹ được cho bạn đi trong hàng đam ấy bà chẳng cứ đầu tiên là con tòa bà đã xê chô mà đò nắng cứ cầm bong chiêng thọt ấy từng của mùi nhẹ nắng rốt tàu tàu chỉ đài nữa cái địa đài rồi có dạng mấy bà ở đò trong rừng sầm nôn đi thờ những bạn gì bị mang gồm nó này một chén này, chắc là những bạn xuống nhiều điểm tua tua, pro con to đồng đo chiết, đồng chiết cam chiết trôn một đồng đồng pin nhí, mau đọc pi, bạn mau đọc pi đọc thì cầm pin nhập đồng, pro pi ngày pram mẹ rá ngày buôn ấy pi pin này lương mất ao, cả nước ao bị giặt là hôn, là mấy cái điểm lại cả nã, cứ con to Việt Nam pro chiết để chui cam chiết đừng con to đã xây dựng đi, đọc một bên nhung ai mơ lên kia tận địa nhung hành bong mình nhé, kia tận địa nhung bạn,
nhưng mà ai mơ mà khơi tập binh nước họ tập địch bàn chia bàn chia thả lời con tập chỉ rú mà không binh bọn mình chia tới mà không binh đi tam của xuống bịa con đất ở vùng nơi ta không chạm mà nẹp pin này gì không chạm đấy cái đang từ chi tiết lớn từ bắt bọn ngoài bên tập binh ngày thì tranh nữa nhưng tranh mau phải chụp pin để xiên vùng nhìn tua sải tranh pin để mong pin để cắt từ chụp bốn bạn sẽ tự sản xuất chân cá nhân dùng khơi ô tô phong đi rốt cổ làn dịp bỏ còn tổng đoàn chán à chân tới có chlong cắt có bằng khăn ở miền bánh nhé bánh gì đưa thả vì cho bốc cho bó chúng chlong cắt tới bằng chì vấn chạy cá đốn mà chạy cá đốn mà lúc bạn đo thư đo dựng bài giảng đo cái tuột bởi đo cái tuột nó cứ bậy bạn đi chán đúng còn tổng đoàn còn còn đặt tùm riếp cái tìm trăm mà tôi chẳng tới có mình bắt gặp lên nhưng mà bắt đầu tới có lệch mà hay khi mà anh lẹ tựa đồng bà tựa đồng cái ca để thư tùm ná cho bụi bong để chạy chênh cho lòng cắt bằng tập bôn cho lòng cắt từ kháng chụp cá đông từ tù chân từ ấy từ sẽ tựa đồng đó nè bọn cá nó miên khí bỏ mà mẹ đấy bong mà đã ấy thì có miên khí khí chỉ cầm lăng tọp nó miên phía khuôn rốt rồi mất rồi mệt bà cứ tư dì rung cầm lăng mà xong hơi mùi nó không ចេញអស់គឺ ngay ចុងបញ្ចប់គឺចេញដោយថា មាន អ្នក ទូ ស្លាប់ មក ទូ ស្លាយ ហ្នឹង បាទ ប្រហែល អត់ មាន ប្រហែល តែ ដូច បញ្ជា ស្លាប់ ចោល ហ្មង ដេសល ដេសា 13 14 នាក់ ហ្នឹង ណា បាទ 12 នាក់ ហ្នឹង ហ្នឹង ចុង ក្រោយ ហ្នឹង នាក ស្លាប់ ចុង ក្រោយ គេ បំផុត ហើយ ការ ភៀស ខ្លួន ហ្នឹង ប្រហែល ជា ប្រមាណ នាក ដែរ ទៅ បង ទៅ ទាំង អស់ បង មិន ក្រោយ 300 ទេ អូ និយាយ រួម មាំ ទី 21 ហ្មង ហើយ បង ខ្ញុំ ចង់ ជាក់ ថា នៅ ក្រុង ពេញ ngày 5 ngày 3 ngày 4 គឺ ឲ្យ ជលាក អស់ ហើយ មិន ឲ្យ កម្មករ រួង ចាក់ ក្រសួង ពាក់ ព័ន្ធ ក្រសួង ការ បរទេស ក្រសួង ចេញ អស់ តាម ស្ថាប័ន រដ្ឋ បង ក៏ ប៉ុន្តែ សម ពី នៅ ទាំង អស់ អត់ មាន ចេញ ទេ ព្រោះ ពជា ពិតិក ទល់ ព្រោះ អ៊ំ សុន សេន គាត់ អត់ ឲ្យ ទៅ ណា ទេ ព្រោះ ឲ្យ ត្រៀម លក្ខណៈ ប៉ុន្តែ គាត់ នឹង ឲ្យ ត្រំ សេ យី ការ ពី ឬ យន្ត ហោះ មក កវ៉ែល អញ្ចឹង ណា បង បាទ ដល់ ពេល ថ្ងៃ ចេញ គឺ បង្ហើយ តែ ម្ដង គឺ ថ្ងៃ 7 មករា ហ្នឹង គឺ សម 21 នៃ ក្រោយ គេ បង តាម សុង ពាក់ ព័ន្ធ ណា អញ្ចឹង ការ ដែល យើង ចេញ ពី គុក ទួល ស្លែង ដែល មាន គ្នា ជាង 300 នាក់ ហ្នឹង កាល ហ្នឹង អ្នក ដែល ដឹក នាំ ក្នុង ការ រត់ ហ្នឹង អ្នក ណា គេ ក៏ ដូច ត្មង ឬ ក៏ មិន បាទ ដូច ត ហោ ត ច័ន កាល ហ្នឹង មាន ត ដូច ធាន បាទ បន្ត ពី ត ដូច មក បាន ត ហោ បាទ ត ហោ មក បាន ត ច័ន នោះ មាន 3 នាក់ ដែល គ្រប់ គ្រង ទួល ស្លែង អូ បាទ បាទ អរគុណ បង ហើយ ឥឡូវ នេះ យើង ងាក មក មើល កាមេរ៉ា របស់ គាត់ វិញ bạn chăm sóc cho việc chun thà này cứ chỉ camera bỏ lục nhèm én đại lục nhèm én quạt bàn ao chum mùa thà chỉ camera bị chật khiến và lời này bởi sân này chỉ chăm bàn thử làm tia chăm sóc cho việc này trong hai trong tiền đấy và vị trí chân rung chiết để bị phục lục để miên rồi cái gì bứt tê bạn em xin thoát này chúng đại chúng thà mà xin thoát bị chật khiến chắc là sớm nhiên xuống nuôi chỉ đàn thì xuống chúng thà mới chỉ lục đại mà xin thoát bị chật khiến ban không đại thà mà xin thoát bị chật khiến pro nghĩa slap là cục tôi slap chieng mình mất chết tim mình nhận đấy cứ nên múc cam ràng rồi bạn người anh ấy chia sẻ cam mùi sập rập dạng tiền nhà vong xin thoát này để vị trí chân rung cơ nên múc cam ràng bạn chạy tôn tới nâng ca để bong thọt nâng phong đài xem trong ngoài bong chui chìm riệp ông pi tật tập hiệp ông pi sập hiệp lại cái nạn này chôn rồng cua đây mà cho nâu bị một camera nâng đó nè quạt miên sờ than là hiệp giang na đài tới hay pi thọt nâng cứ tham miên cầm nẹt xua chìm lai miên nẹt sầm lót miên ấy đái thế bong tạm bạn nhóm sông chìm riệp chun đôi chìm riệp bong thả lên lán thầm đan sao mấy nó bong cứ thả như miên phun hiệp lo tới bỏ mùi ư thôi là phun hiệp nẹt đây phụng phiệt bổ pia phụng phiệt san phụng phiệt cả đa phụng phiệt đo miền đồng bằng xoay giặt đôi khi đồng bằng đàn lại đồng bằng thừa bình hi đồng bằng cái che thế nhưng ta đồng bằng thành cam của mùi nó cứ bộ nó cứ bên này tôi đặt nó tôi sai vận tai này trôn là tôi sai này bong bờ trong gì dương cam sát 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 vật bả sát sát này sạp là tôi sai này âm bờ ạ yết tị thọ chân tị bồng phật bả đôi cá tị mùi cá chập to nè, là hai bên để vô màu nhưng cam hiệp cọt màu nó cọt chúng ta có thang kim khâu ấy và cái chạm màu, hai bên là cả nóng như luôn là bộ cam của chia dịp tây sầm mày bảy năm cùng bảy ngày bảy ngày này cứ cọt đau từ mũi cốt sống khang cho bạc gần tì mũi cho từ lớp nghề xe à và xe á cứ lớp nghề bọn mày càng tì pí cho từ lớp nghề ca sĩ bể bọn nó thang bọc số việt và tì số việt đi hai tì bảy cho ngôn một phát từ chợ lưng Việt Nam này bông, bà sẽ đây chương Việt Nam lịch tật đây một plan chân là bông, cả chợ một cái chân thang cái ca sao mấy nút, để tôi để chôn máu đấy cứ
99% គ្នាអត់មានខុសទេបងបាទធម្មតាភ្នាក់ងារសេអាកាសបីមានដូចខ្ញុំនិយាយថាអាធ្វើអីក៏ខុសឧទាហរណ៍ថាបាក់លាពីមួយក៏ខ្មាំងបាទនិយាយមួយស្រីស្រីនារីទៀតក៏ខ្មាំងបាក់ចប់មួយក៏ខ្មាំងយូរដេកគ្នាឈឺគ្រុនតាមស្រួលនោះក៏ខ្មាំងដែរបាទបាយកលពុទ្ធបុត្រអញ្ចឹងថាសម័យនោះខ្ញុំសូមជម្រាបបងថាលទ្ធិប្រជាធិបតេយ្យវាអត់មានសោះហើយសំខាន់អត់សិតមនុស្សយើងបងធម្មតាទេមុនស្លាប់រស់ឲ្យតែមានសិទ្ធគឺមានគឺសិទ្ធបំពេញសិទ្ធទាំងស្រុងតែម្ដងសូម្បីតែវិទ្យុជាតិនិងអន្តរជាតិមិនឲ្យស្ដាប់ទៀតស្ដាប់តែវិទ្យុកម្ពុជាជាតិតែមួយដូចជំរាបជូនបងថាហើយបើនិយាយសារព័ត៌មានវិញមានតែកាសែតមួយគត់គឺកាសែតបដិវត្តនេះបងនេះកាសែតបដិវត្តនេះបងនេះដាក់បដិវត្តបាទហើយអត់មានកាសែតដូចយើងសប្ដងថ្ងៃខ្ញុំចង់និយាយថាខ្ញុំមិនបៃបាអីណាទេប៉ុន្តែសប្ដងថ្ងៃប្រទេសកម្ពុជាមានកាសែតទស្សនវដ្តីគ្រប់យ៉ាងទាំងអស់ហើយនៅតែកម្ពុជាអត់មានទុកកសែតគណៈបកណាជេនិចយករដ្ឋមន្ត្រីជេរដ្ឋាភិបាលហ្នឹងក៏មិនមកឥឡូវពុកលោកនឹងដាក់បានជេបានទេណាបងចាប់ពីទីអស់ហើយហើយហើយសួរថាប្រទេសកម្ពុជាអត់មានលទ្ធិយន្តតែមិនចឹងដូចគណៈបកប្រឆាំងសូមជួយនិយាយទៅគាត់វិបាហរដ្ឋាភិបាលដូចវាអត់ត្រូវបងបាទបាទប្រទេសកម្ពុជាមានស្ថិរភាពសង្គមប៉ុណ្ណេះសន្តិភាពនេះថាអស់ចាស់ទេលោកអងបាទបាទអរគុណបងហើយឥឡូវយើងងាកមកខាងទួលស្លែងនឹងជាបន្តទៀតខ្ញុំចង់ឲ្យបងជួយជម្រាបជូនទូទស្សនិកជនដែលកំពុងតាមដាននៅក្នុងគណៈនេះថាតើតួនាទីរបស់បងដែលជាអ្នកថតរូបនៅទួលស្លែងហ្នឹងគឺថតតែអ្នកទោសដែលគេបញ្ជូនមកថ្មីថ្មីទេឬក៏អ្នកដែលនៅក្នុងកៅតែក្នុងបន្ទប់ដែលជាប់ខ្នោះគ្នាអីហ្នឹងដែរហ្នឹងបងអាចមានតួនាទីថតទៅដល់បងប្អូនយើងដែលគេកំពុងធ្វើទរណកម្មអីដែរទេបាទបាទសូមជម្រាបផងដែរតេតូនរដ្ឋកម្មខាងខ្ញុំអត់បានថតទេប៉ុន្តែតេតូននឹងរូបថតដូចជាបងប្អូនជុំដល់ថតភ្លាមជុំកាក់បងមកច្រើនពេកអត់បានថតតំក៏ទៅថតក្នុងគុកក៏មានដែរតេតូននឹងការឈឺការស្លាប់អ្នករូបក្នុងគុកគឺថតទាំងអស់បាទថតបាទជុំកាក់ខ្ញុំឃើញរូបភាពខ្លះជាក់ស្ដែងគឺគាត់បានធ្វើខាងឆ្មាំគុកគាត់ធ្វើទរណកម្មនេះសួរចម្លើយហ្នឹងបងបាទពាក្យសួរចម្លើយគាត់សួរច្រើនទៅគ្នាទរណកម្មក៏ដេកងាប់ក៏មានដែរបើបងឃើញឲ្យរូបថតនៅទូស្លែងបាទដេកស្លាប់នៅក្នុងនឹងពេលនោះក៏ការទរនកម្មជួងការអាចឆក់ខ្សែភ្លើងវាយហ្នឹងទៅវាអេរើខ្លួនណាបងធ្វើឲ្យគ្នាបាត់បង់អាយុជីវិតជាច្រើនដែរហើយពេលនោះគេហៅយើងទៅថតប៉ុន្តែការថតនោះអត់មានអីទេបងឃើញមិនអាចនិយាយមួយណាបានទេមានឆ្មាំគុកគេហើយបងឃើញយាមបិទបួនតាត់នោះបាទបាទគេហើយខ្ញុំពេលនោះគឺខ្ញុំប្រយ័ត្នយ៉ាងដែរបងបាទប្រយ័ត្នសំខាន់កុំឲ្យខូចរូបតែម្ដងហើយគឺខ្ញុំយកខួរបានខ្ញុំគិតរៀនតែការខ្ញុំពេញសុខចិត្តហ្នឹងគឺខ្ញុំយកហ្នឹងខ្ញុំយកតាមបច្ចេកទេសថតមិនកុំឲ្យខូចថតមិនកុំឲ្យវាភ្លាវបងដឹងហើយរូបថតទៅស្អាតនេះ 99% កន្លះភាគរយគឺស្អាតបាទស្អាតបាទបាទបាទតកតងទៅនឹងរូបថតមួយចំនួនខ្លះដែលបងថតហ្នឹងដែលថតក្នុងពេលដែលគេធ្វើទរណកម្មហ្នឹងបងឃើញនិយាយចាំទៅខ្ញុំចង់សួរបងថាបងដែលបានទៅថតផ្ទាល់ជាមួយនឹងការដែលគេកំពុងតែធ្វើទរណកម្មផ្សេងផ្សេងដូចជាដកកញ្ចក់ដូចជាវាយដូចជាទាត់ធាក់អីហ្នឹងមានដែលបានថតទេទស្សនភាពហ្នឹងបាទទៅនេះសើខ្ញុំសូមមកជម្រាបជូនជាតិសម័យនោះអត់ទេបងគឺភារកិច្ចនេះសួរចម្លើយហ្នឹងគាត់យើងជិះកកកាត់ចង់បានហ៎អត់បានយើងថាដូចជំរាបជូនបងកដើមយើងថាការងារគេដឹងការងារយើងយើងដឹងបាទណាសក់នឹងនេះតាប់កិច្ចខាងខ្ញុំក៏នឹងគេហៅការងារស្នូលបងបាទភារកិច្ចស្នូលខ្ញុំគឺសំខាន់គឺរូបថតតែម្ដងបាទយកមកថតហើយយកទៅលៀងឲ្យផ្ដិតដិតឲ្យកាត់ទុកជួងកាលដល់ពេលមានរូបថតដែលអង្គការត្រូវការបន្ទាន់នេះខ្ញុំមានអាមស៊ីមកដៅមួយដូចយើងស៊ីអ៊ុតសក់ហ្នឹងបាទសុភុំសក់ហ្នឹងកដៅទៅលឿនហើយរូបថតជួងកាលខ្ញុំចេះលេងឆ្នាំបងខ្ញុំចេះលេងឆ្នាំអីទាំងអស់ព្រោះសម័យនោះខ្ញុំចេះចែកទេខ្ញុំធ្វើបានខ្លួនឯងទាំងអស់បងថតហើយលៀងហើយផ្ដិតគឺខ្លួនឯងហ្មងបាទបាទចែកទេជុះនៅពេលដែលបងថតរូបហើយផ្ដិតហើយកាត់ហើយរៀបចំហើយអញ្ចឹងណារូបថតទាំងអស់ហ្នឹងបងត្រូវយកទៅបកគលឲ្យពីណាគេរូបថតឯនោះខ្ញុំបកគលទៅឲ្យបាត់និយាយរៀងសម្ងាត់ហើយទៅខាងរដ្ឋបាលណាបងបាទទៅស្រុកវិញនាយករដ្ឋបាលអញ្ចឹងណាហើយមន្ត្រីឈោះធីឥឡូវរូបថតគាត់នៅនឹងតែបងនៅទូស្លែងថ្ងៃហ្នឹងបាទគាត់ខាត់កម្មជីណាបងកម្មជីនឹងអ្នកទោះចូលប្រមាណចេញប្រមាណក្រាំងសម្រាប់ប្រមាណគាត់ទាំងអស់ប្រតិធានថានៅខេត្តកដាលទេថានៅរស់ថ្ងៃបងបាទប៉ិនខ្ញុំអត់បានជួបគាត់គាត់កម្មជីផ្ទាល់តែម្ដងជីយកតាកតោងនៅបញ្ហាទូស្លែងហ្នឹងបាទហើយយើងថតហើយបងឃើញលេខខ្ញុំសូមជម្រាបជូនបងតិចថាលេខនៅក្នុងទូរស័ព្ទឡើងបងគេដាក់លេខហ្នឹងគឺឧទាហរណ៍ថាយើងធ្វើការចូលមក7ព្រឹក
hay nhẹ tôi trôi vì mong bơm bơm nó lọt hốt là mong được bị dục bị đọc bị máu không hay số than nhẹ tôi mà phải buồn máu ta nhẹ tôi hòa màn trôi trong một ngày phật bị mong đọc bị tới chặt đạn đại lý mười bây giờ hay lấy khác là hốt đó là bị đọc bảy rồi buồn rồi bị lấy bằng khí không á bị lấy mùi mỏ cứ đại cho nằm đọc bê là rụt thon mà cái bật lấy đọc bê và rút bị dục bật tam lấy này bà ออกคุณนะบองให้ក្រៅពីទស្សនភាពដែលក្នុងទួលនីតិបងជាអ្នកថតនៅគុកទួលស្លែងហ្នឹងពេលដែលបងចូលថតចូលអីចឹងទៅបងមានបានដូចថាកលេចទៅឃើញគេធ្វើទរុណកម្មនៅក្នុងបរិវេណទួលស្លែងហ្នឹងឬក៏យ៉ាងណាដែរទៅខ្ញុំចង់ឲ្យបងជួយរៀបរាប់ពីទស្សនភាពដែលនៅក្នុងបរិវេណគុកទួលស្លែងហ្នឹងគ្រានឹងជំនាន់ហ្នឹងមកបាទកាលនេះទោះចូលយើងចង់ជម្រាបជា មានតាំងពីស្ត្រីកុមារមានទីពោះចាស់ជារាក៏មានដែរបងមកដល់ការធ្វើរកម្មធម្មតាខ្ញុំជីវិតខ្ញុំក៏កំសត់ដែរខ្ញុំក៏ព្រាមដែរតែយុវវ័យឆ្នាំហើយខ្ញុំទៅវត្តតាំងពីខ្ញុំអាយុ6ឆ្នាំបាទបងបងបួសអង្គីអង្គដែរតែចឹងទៅយើងកាន់យល់ថាក្តីមេត្តាកណ្ហាបាទតែសូគឺមានដែរបងក៏ប៉ុន្តែយើងមិននិយាយអត់បានមិនដាច់ខាតបងសូម្បីតែសួរនំថាបងជេញមកខេត្តណាក្រុងណាសុកណាអត់បានទេបងហ្នឹងក៏មិនដែរ ហើយការឃើញទីធ្វើរកម្មយើងបានតែមកឃើញខ្ញុំហ៊ានទេបាទទីទទួលនំអីយ៉ាងម៉េចហ្នឹងអត់បានទេបងអវិន័យគុកទួលស្លែងតឹងតែងហ្នឹងបងឃើញដាក់វិន័យហ្នឹងហើយតែងណាស់សូម្បីថាអ្នកនឹងទួលស្លែងហ្នឹងបួនប្រាំរយអ្នកជាងបាត់អស់ជាងពាក្យដាល់បងបាទហ្នឹងខ្ញុំនិយាយថាជីវិតទៅដូចសម្រាប់ចោលហ្មងបាត់អស់បងបាត់អស់ទេម្ដងហើយដូចជាកណីមួយចំនួនទៀតតេកតងអ្នកស្រុកភូមិខ្ញុំមកពីកំពង់លែងអញ្ចឹងបាទឈ្មោះសុនច
tới liên tục ở chiêng mình phô lên bàn tay không khẩn đó có sló đó bị sló tới đó mong nhạc bái mong đó mũi thằng ở chỗ bạc mai có bóng ổn mong phớt châu là mong nó mũi bài có chung phớt cái đó mong bài đó mong bác ở kinh sló đó kinh sló tới có cái trái kinh lần đầu thì thùng lợn green cả nó rung bái nó chết rung ông xuân giờ run ít xuân giờ run bị đau mà hai tôi say nữa cái bài chào tưởng ó mà đó bị nữa hay cho thắc măng hay cho thắc nia xe à xe am bò rồi bước trong đời sốc mà chúng tôi không xe am này còn mua mấy căn mình phò cả nữa bạn tẹt tôn từ năng rụp thọt năng phong đáy cứ phía trán để dừng khởi rụp thọt để nở bật nở cục tua sải nắng cứ kí thọt mà cả nạt mà cả nạt khluôn mình chẳng nghe bảo nữa thấy cầu bị rụp thọt mà cả nạt khluôn nắng miên rụp thọt và phết ấy đáy tiệt tớ đôi chỉ chi chùm bị รูปทอดโชว์มาจมหอหรือก็รูปทอดแต่รุ่นกรรมไอ้จังเบียนบ้านทอดกาในดังเตี้ยที่แบบบ้านรูปทอดเบอร์กระตือกันดูกีกับนอตาไอ้ทอดแต่บางคนรูปทอดยังไงดูสัญญาณนี้เออเปียกดาทุนนั่งคือการสมบูรณ์กะลาพิโรยตื่นมาพิโรยดูเปียกดาทุนบางคนไงการจะรอดีจะทอดในโชว์ไอ้เซนเซนคือตัวนี้ก่อนเกียร์ทอดปัจจัยเพียร์ชาร์ดบอกนั่นคือเนี่ยการสับบุญเพียร์โรยกระลังนั่นคือการกระลังที่เยอะสระกระลังติ๊กอาคุมโรยเพียร์โรยคือบอกคือเปลี่ยนดาทุนต่างอ๋อบ่าแล้วนี่ชมเงี่ยเมาเรื่องกบตัวสไลน์หนึ่งปัจไทม์เทียบได้ยังคืนท่าเนื้อปีได้ทั้งไงผมเปิลแมกกาลานั่งโจมดอลได้เมียนในท่าเกี่ยโจกี่เกี่ยดอลรวมดอลนั้นยังคืนท่าขมายกับหอมปอลโปดโดยเฉพาะกรมระบอบองกรมบอตโดยนักบานนอมคือเจงปิตัวสลายหายให้ครองลูกคือยังคืนทำเบียนแดดตุ่จมดวนดับบุญเนี่ยได้จบขนาดนั้นหนึ่งเกรนหนึ่งแต่มาดองให้ปีนู้คือเมียนขมายกับหอมนั้นก่อนจะหลับมาไว้ให้อากอสำหรับแต่มาดองยังจุ่มไปเนี่ยดับบุญเนี่ยนี่บองดังประวัติขลาดิถ้าตาไปยังไม่บ้าบาดนี่มาตามไอกระซาเกียรติได้ปิดประกอบเนี่ยดับบุญเนี่ยนั่งดับบุญเนี่ยดับบุญเนี่ยนั่งรองกอดนั่งคุยชิมสำคัญสำคัญนะปั้นใต้ดอกไงเดี๋ยวเวียดนามไปจุดดอกกองโตหลงดอกบาดบ่าเดี๋ยวไปจุดดอกพงเพ็งเดี๋ยวดอกตีเจ็ดมายืนมาตัวสมัยนี้กอดวิทาวิเบอร์ยีพิซาทำไมยังใส่ตัวจิโร่บ่านี่กูสำหรับจอเนี่ยมันไปจอนั่งไม่เป็นสมองสำลักสำลับน้องนึงกับน้องบ่าบ่าให้โยตอนนั่งมาเยี่ยทำไปจูนมาโต้ยังโยตไปจอตอนนะบ่าก็คือตัวดิบที่เอาสำลับจอนนึงแต่น้องอ๋อบ่านั่นคือจงคอยบ้องจงคอยผมพอดไงผมเปิลเมกรางแต่น้องจอมไงเปิลเมกรางบ่าจอมไงเนื้อสลับนั่งตัวหมอกดอกปีเดือดมังมวยสีอะไรบ่าปีสีปนแทบบ้องบ้านเป็นภาษาทับบ้องจะเจ๋งปี
ពីទួលស្លែងហ្នឹងជាមួយតដូចតែអីហ្នឹងគឺដូចជាថ្ងៃប្រមាណថ្ងៃ7មករាហ្នឹងបង7មករាហ្នឹង7មករាហ្នឹងបងបាទថ្ងៃហ្នឹងថ្ងៃដូចខ្ញុំនិយាយខាងដើមអញ្ចឹងស្ថាប័នរដ្ឋរបស់របបកម្ពុជាពីតែសម័យនោះចេញអស់បងនៅទួលស្លែងនេះខ្លាំងជាងគេហើយនៅតាមរោងចក្របងនឹងក្បាលខ្នល់ហ្នឹងរោងចក្រដែករោងចក្រតិកូនឹងសម្បូរយ៉ាងហ្នឹងបងនោះបាទបាទនៅសំម្នាក់ពីអ្នកយាមឯងកាន់ព្រឹកទៅអស់មកដឹកយកទៅអីទៅលេខពូសັດនៅតកក់នេះនៅអូរ៉ាល់ហ៎បាទអំលៀងទៅទាំងជួលលាក់បងជើងហ៎បាទហើយក្នុងចំណោម14អ្នកហ្នឹងបងមានដឹងទេថាមានស្រីប្រមាណប្រុសប្រមាណដែរទៅបាទខ្ញុំយរុំកិច្ចការហ្នឹងអត់ដឹងទៅស្លាប់ប៉ុន្តែអត់ដឹងចំនួនស្រីប្រុសប៉ុន្តែទាំងប្រុសបាទហើយទិដ្ឋភាពហ្នឹងបើតាមដែលយើងដឹងនៅក្នុងរូបថតដែលមានណាជាពិសេសគឺនៅពេលដែលកងទ័ពរណសេរសាមគ្គីសង្គ្រោះជាតិយើងចូលមកដល់ហ្នឹងគឺសាកសពហ្នឹងគឺនៅនឹងនៅឡើយទេដែលមានការហើមប៉ោងស្អុយរហូតទៅដល់មានតកៅមានអីចឹងទៅបាទមន់មកកាយចាប់អីមកស៊ីតកៅអីចឹងហ៎អីចឹងហ្នឹងគឺយើងឃើញថាស្លាប់ដោយអាកោទាំងអស់បាទស្លាប់ដោយអាកោសម្លាប់តែម្ដងអីកាលនោះបងមានដឹងទេអាចដឹងដាក់បានទេថាអ្នកដែលតដូចបញ្ជាឲ្យត្រឡប់មកសម្លាប់អ្នកទាំង14អ្នកហ្នឹងដឹងថាឈ្មោះអីទេបងបាទដូចជាមិនដឹងឈ្មោះបងព្រោះហ្នឹងគឺក្នុងគុកទួលស្លែងមានឈ្មោះមកទេបងបាទមានឈ្មោះអាខូខើឈ្មោះផ្សេងផ្សេងគេខ្លាំងណាស់នៅក្នុងបាននេះបាទសូម្បីតែពួកខ្ញុំឃើញពួកវាក៏ខ្លាចដែរបាទដឹងថាពួកហ្នឹងបើនិយាយទៅពួកខ្លាំងមកវិជ្ជាស្វណ្ដូកានទេមកកផ្លេហើយនៅលើគុកទួលស្លែងមកមានកន្លែងពិសេសទៀតកន្លែងពិសេសហ្នឹងមានគុកពិសេសទេណាបងហើយមានកងពិសេសហ្នឹងគឺកងចាប់កងចងគឺមានបុកគេកផ្លេបងត្រឹមតែថាយើងអង្គុយអញ្ចឹងអីចាប់តាងប់ត្រង់ដៃវាចែកទេបងថាបើយីវិជ្ជាស្វណ្ដូកានទេថាតែពេលជើងផ្ទួលនោះគឺថាអត់មានរត់រួចទេបងចឹងអាពួកហ្នឹងគឺសាហាវណាស់ខ្ញុំឃើញសាហាវណាស់សូម្បីតែខ្ញុំនៅនោះខ្ញុំខ្លាចដែរបាទហើយឃើញពួកហ្នឹងគេដាក់ដាក់ណូសកបាទឡានគេបងបាទឡានគេដាក់ណូសកនីសាក្រុងអូបាទណូសកអានេះនីសាក្រុងពួកហ្នឹងត្រូវការទៅចាប់ឯណានៅភូមិភាគណាទៅចាប់ខួននិយាតក្រីទៅសុកអីចឹងទៅចាប់មីមីគឺពួកហ្នឹងទៅបងបាទជាវិសុនសេនមកទៅចាប់តែម្ដងទៅកំពង់សោមយល់មកឲ្យថាមានគោលការណ៍ពិសេសនេះការចម្លើយដូចឆ្លើយមកគឺក៏គេបញ្ជូនពីតំបន់ទាំងអស់ទូទាំងប្រទេសមកពួកទៅយកមកបាទហើយបើអញ្ចឹងទេមានឡានគេផ្សេងទៀតឡានគេមានដាក់សញ្ញាភូមិភាគប្រចាំភូមិភាគអដភូមិភាគបពាភូមិភាគដាភាគសានភូមិយកញ៉ោឃើញឡានគេដាក់អសរប៉ុណ្ណឹងជាងឡានឲ្យយើងដាក់ផ្លាកនឹងឡានហ្នឹងអញ្ចឹងឃើញយកមកចូលទៅចូលមកបាទហើយតាមដែលបងធ្វើការជាអ្នកកាន់កាមេរ៉ានឹងនៅទួលស្លែងតាមដែលបងដឹងហ្នឹងមន្ត្រីដែលមានមន្ត្រីខ្មែរក្រហមដែលធំធំណាដែលត្រូវគេចាប់យកមកទួលស្លែងហ្នឹងហើយធ្វើទរណកម្មហ្នឹងមានប្រហែលជាប្រមាណអ្នកដែរទៅហើយអ្នកណាខ្លះទៅតាមដែលបងចាំបាទតាមដែលខ្ញុំដឹងច្បាស់ពិតប្រាកដมันអាចកែប្រែបានទេបងព្រោះអ្នកទោសនៅទីនោះគឺស្ថាប័នរដ្ឋស្ទើរគ្រប់ទាំងអស់ចូលមកហើយមន្ត្រីធំធំគណៈតំបន់គណៈភូមិភាគគណៈកងតបយោធាតាំងយើងកងពលមានពីបុកកងពលបងចាំទេណាកងតបថ្ងៃហ្នឹងបាទបាទគឺចូលមកនឹងស្ទើរតែទាំងអស់ហ្នឹងហើយបើនិយាយថាមន្ត្រីរាជការគឺចំ 90% បាទហាក់តែខុសអីតិចមកចោតប្រកាន់តែខ្មាំងភាគច្រើនគឺការចាប់មកគឺចោតប្រកាន់តែម្ដងបងបាទគេឆ្លើយដាក់តគ្នាណាបើថាដូចថាមន្ត្រីឧស្សាហកម្មមួយចឹងបាទតោងបញ្ហាតាកតោងនគមនិគមអីខាងពិសានីយើងបាទតែភ្លើងបងចាប់តែមួយមក10 20ហ៎បាទតតគ្នាមកវាយំចាប់ដូចថាចាប់តែមួយមកក្រុមហ្មងបាទបាទជុះមន្ត្រីធំធំដែលបងចាំឈ្មោះឃើញបងឃើញច្រើនណាស់បងនៃគណៈភូមិភាគក៏មានដូចតញឹមតស៊ីហ្នឹងតស៊ីគណៈភូមិភាគប្រចាំបាទបាទយើងសុំថ្ងៃថាយុភូមិភាគអញ្ចឹងណាបងបាទតញឹមនោះគណៈភូមិភាគពីយកបាទបាទតាកតោងទៅខួនយ៉ាងគណៈភូមិភាគសានបាទបាទដាក់មកច្រើនបងច្រើនបរិបទទៅច្រើនហ្មងបាទអីមួយវិញទៀតចង់ដឹងពីតួនាទីរបស់បងវិញម្ដងដែលថាយើងកាន់កាមេរ៉ាហ្នឹងជុំបើសិនណាជាមានថតទៅដូចថាវាអត់ជាប់ឬក៏វាខូចវាខាតអីហ្នឹងអាហ្នឹងគឺបងត្រូវមានទោសដែរឬក៏យ៉ាងម៉េចបាទបាទនេះជាសូមជម្រាបជូនបងនេះជារឿងពិតប្រាកដឲ្យតែខូចគឺមិនរួចមកបងប៉ុន្តែសម័យនោះខ្ញុំថាឲ្យនិយាយទៅបងមិនឃើញខ្ញុំមិនថាមិននិយាយមុខតាខ្លួនឯងទេខ្ញុំប្រយ័ត្នណាបងប្រយ័ត្នត
ើតែរូបថតមកប៉ុនសន្លឹកឲ្យខូចតែមួយអត់ធ្វើទាំងអត់ទេបងបាទបាទហើយថតអត់ថតច្រើនទៀតថតតែ12ប៉ុស្តិ៍នេះបាទថតឲ្យទៅអង្គុយលៀងខ្លួនឯងនឹងក៏មានកំប៉ុងគេតែអូឆានបងអាកាងហ្នឹងគេថារូបថតទាំងអស់បើសិនណាជាខ្ញុំសូមជម្រាបជូនបងតិចជូនរូបជាតិតាកតងបញ្ហាឬពិសេសមួយសម្រាប់ជីវិតខ្ញុំនៅឆ្នាំ1977កាលហ្នឹងនៅខែកញ្ញាឆ្នាំ1977បកកុំនេះកម្ពុជាកុំនេះធ្វើយូរមកហើយប៉ុន្តែអត់តន់ប្រកាសចេញជាចំហរិស្សកលលោកទេប៉ុន្តែខែកញ្ញាឆ្នាំ1977ហ្នឹងប្រកាសបកកុំនេះកម្ពុជាចេញជាចំហរលើពិភពលោកតែម្ដងឲ្យគេស្គាល់ថាកម្ពុជាគឺបកកុំនេះកម្ពុជាគឺមានអ្នកណាជាលេខាបកគឺមានអ៊ំពលពតលោកសុនសេនអ៊ំនុជាអញ្ចឹងណាបាទគាត់ជាអ្នកដងប្រទេសប៉ុន្តែពេលថតនោះគឺគាត់បានទៅទស្សនកិច្ចការអញ្ជើញរបស់មកស៊ីតុងវ៉ាកូហ្វឹងជួនឡាយឲ្យអញ្ជើញទៅទស្សនកិច្ចនៅចិនបាទហើយដូចជានៅកូរ៉េខាងជើងអីកំសុងបាទខ្ញុំស្គាល់ច្បាស់ណាបាទក៏អញ្ជើញទៅដូចជានៅកូសាវីអញ្ចឹងបាទដល់អាការអញ្ជើញទៅពីនោះបងវិញបងវិញរូបថតដូចច្រើនបងស្វីលណាបាទយកមកខ្ញុំផ្ដិតនឹងកន្ទុបខ្ញុំនេះផ្ដិតទៅរូបកណ្ដឹងខ្ញុំមានហៅអ៊ំពលពតទេហៅអ៊ំទី1ទី2ទី3អញ្ចឹងតែមិនរូបថតក៏មិនខូចអញ្ចឹងក៏ឈ្មោះរីដែលថាផ្ដិតមួយខ្ញុំហ្នឹងគឺអើកន្ទុបខ្ញុំទាំងអស់គ្នាបងបាទអើកអស់គ្នាស្រាប់ដល់ពេលនោះចេញដល់កន្ទុបក្រៅខ្ញុំបានកណ្ដឹងកាលខ្លះខ្ញុំក៏ទៅនៅដែរខ្ញុំមានអាទូសັບបាទអាទូសັບលើតុកបងស្វីលហ្នឹងគឺមានខ្សែបណ្ដាញពេញមកសមមួយហ្នឹងខ្ញុំទេទៅហៅខ្ញុំប្រជុំឡើងខ្ញុំនឹងប្រជុំឡើងថតរូបនោះបងបាទឡើងទៅថតនោះខ្ញុំក៏ខ្ញុំនិយាយប្រាប់បារីចេះឡើយអារីហ្នឹងវាក្មេងខ្ញុំគាត់នឹងថាដឹងមិត្តអេនធឺលេខធឺនៅដឹងមិត្តអេនធឺសុវិញកាលបងខ្ញុំអោបខ្ញុំអោបទុកខ្ញុំ100ណោអូចប់បាត់បាទព្រោះគេចាប់ប្រកាន់ថាខ្ញុំមិនផ្លេចអង្ការគេដកចិញ្ចឹមសាយបងបឹងជប៉ុននេះបាទខ្ញុំចិញ្ចឹមសាយកានោះខ្ញុំចិញ្ចឹមសាយ3ខែបងហើយបានទៅដូចសួរទៅតប៉ងថាបងប៉ងក្នុងរូបថតមកតាក់នឹងខុសខ្លះនេះបានប៉ងឆ្លើយថារូបថតនឹងខុសចំភ្នែកមួយតាមស្លឹកទេក៏មិនដកមួយបងបាទហើយនៅបើសិនណាជាអត់ទៅបងដឹងទៅអត់មានថយក្រោយទេបាទគេយកដកចំសាយអានសាយនោះខ្ញុំភ្លេចទៅ6ខែកូនម្ដង5ខែកូនម្ដងសាយសាយចំសាយហ្នឹងបាទហើយខែសាយងប់កូនសាយទៀតងប់ចំណាយបាទអូបាទគាត់ព្យាយាមទៅពេលដឹងថាខ្ញុំអត់ធឹងដកមកវិញបាទហើយធ្វើថាំងទៅដូចថាចង់និយាយថាយកខ្ញុំទៅកសោតអីការងារតាមពិតអារឿងហ្នឹងបងអត់ពិតបាទបាទតាមពិតស្វីលខូចទៅអញអ៊ំពលពលនោះស្មៃនោះចំភ្នែកធម្មតាយើងថាយើងលួចកុសឬអញ្ចឹងណាប៉ុន្តែមិនខូចតែមួយទេបាទដូចថាគុណអ៊ំពងក៏ជានាសាផ្ទាល់នេះដឹកនាំព័ត៌មានទីត្រិចឲ្យអ៊ំពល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 សុនសិនអញ្ចឹងណាបងបាទបាទបងចុះបើក្នុងពេលដែលបងធ្វើការងារនៅគុកទួលស្លែងនឹងជាអ្នកថតរូបនឹងឯងបងមានបានប្រទះឃើញនៅព្រឹត្តិការអីនៃទរណកម្មដែលគេធ្វើទៅលើប្រជាពលរដ្ឋណាដែលបងស្លុតបំផុតដែលបងមើលទៅឃើញថាគួរឲ្យកត្រាអារម្មណ៍ចាប់អារម្មណ៍បំផុតហើយស្លុតតក់ស្លុតបំផុតហ្នឹងមានដែលជួបប្រទះទេឬនឹងអូខ្ញុំជិះកង់កាត់កាលហ្នឹងសម័យហ្នឹងគេឲ្យកង់ពូសូមួយបាទពូសូពីកន្លែងផ្ទះខ្ញុំមកទួលស្លែងហ្នឹងឆ្លងលូទឹកស្អុយបន្តិចទេបងបាទបាទនិយាយថាតែជិះកង់ពីនទីអស់បាទខ្ញុំពីប៉ុន្តែពីជិះកង់កាត់កាលហ្នឹងអាកន្លែងមុខទួលស្លែងធ្វើកន្លែងសួរចម្លើយអស់ឃើញបងឃើញកៅវាយទៅអូនបើយប់ឡើងមកស្រែកយីរូមស្រែកក៏លឺពេញមកទួលស្លែងហ្នឹងលឺបងបាទបាទលឺចូលបងកាវៃកាលនោះមានធម្មតាសុទ្ធក្តៅសុទ្ធវសេតីវៃឲ្យសួរចម្លើយឧទាហរណ៍ចឹងបាញ់ខ្ញុំនិយាយហ្នឹងថាការស្លាប់របស់ជួររកគ្រោះនឺដល់យន្តហោះណាដល់ស្អីពេលដែលវៃខ្លាំងហើយសេអាអត់ហើយខ្មាំងអត់ហើយភ្នាក់ងារអត់ដល់ចឹងឧទាហរណ៍ទុកជាមិនភ្នាក់ងារភ្នាក់ងារទៅឆ្លើយថាភ្នាក់ងារដែរវាឈឺបងបាទគឺឈឺតែម្ដងហើយបើសិនណាបងតាគេខ្ញុំឧទាហរណ៍យើងឧទាហរណ៍លើហើយចោលអត់ហើយយើងអត់បានចោលផងគេចាត់ទៅចោលបើគេវៃខ្លាំងខ្ញុំចោលធូរវៃបន្តិចអញ្ចឹងជាការពិតបងនេះគឺខ្ញុំសូមជម្រាបជូនជនរួមជាតិថារឿងទួលស្លែងនេះអញ្ចឹងថាបើសិនណាជាពិភពលោកវល់ក្រោយវាអត់ឃើញរបបមួយអក្រក់គេទេបងព្រឹកទីអត់មាននេះអញ្ចឹងថាខ្ញុំសូមចូលរួមទុកសោកបាទដូចជីវិតភ័ក្រខ្ញុំស្រន់មួយហ្នឹងឃើញគាត់ឃើញខ្ញុំអេនជួយអញផងផងដល់ដៃចេញតែសាក់ទងីរស់វិញគេចាប់ទៀតហើយអូបាទគេរុកថត់នៅបងតែតាមចាំថ្ងៃណាមួយបងទៅទួលស្លែងខ្ញុំប្រហែលទិដ្ឋភាពអស្ចារ្យទៀតរុកថត់ពីខ្ញុំបាទគឺប្រហែលជាថ្ងៃណាមួយនឹងជួបបងទៀតហើយយើងនឹងទៅកាន់ទួលស្លែងទាំងអស់គ្នាតែម្ដងដើម្បីចង់ឲ្យបងជួយជម្រាបឲ្យកាន់តែច្បាស់ទៀត
กลายนี่คิดถือไอ้กลายนี่คิดถือไอ้จังนะบ้องบ่าอะแล้วนี่ชมเงี่ยมองมือเนี่ยนโยบายปัจจุบันเป็นมาดองยังเคยให้ทาไม่กระหอมปอปอดปัจจัยสหายคู่คือปริศัยโดยจะบองบานเรื่องประสานจังคือเบียนกากับสำลับเบียนกาทั่วที่รณกรรมเบียนกาไว้ดอมจอมแทะอย่างอายุติธรรมพอดโดยเจ้าประกันแต่มาดองกาสีเบเสียอาบาพเนียเวียดนามพเนียสไอเจดามนั้นคือท่าสัตย์ใจจีเนี่ยได้เติมสลับสลับหายหายตัวใบยืนเหมือนบานทั่วนั่งกระดอยก็คิดเติมทั่วตัวรุนกรรมยืนได้ไอแล้วนี่ยืนคืนท่าลูกกรรมสุขาได้ไปจับบอลได้จีประเทศสไลตี้ขณะปะสงกรูจีนในใจจ้ำคือพิซซ่าได้กอดในใจนั่งจีบกกลกอดแต่มันร้องได้กอดบานอาอังทาขมายกระหอบปอลปอดนั่งมันบานสำหรับมนุษย์เด็กให้กกตูสไลนั่งก็มันเบนจีกับไลน์ไอได้จีสนาได้บอกปอลปอดบานพูดถึงเรื่องการมาลือไปจีบปลอดได้กอดทาคือจีการเรียบจำชาบุ้ยดำใบตุ่มแหลกกับฮอกเต๋อระบบขมายกระหอบตุ่มแหลกกับฮอกเต๋อปอลปอดบุ๋นจังแต่ตรงแต่นั่งสมได้ระบอบหลุดกำสุขาแบบนี้ให้ขนมเนียมบองจีสะจีสะใส่รูปมวยได้จีเนี่ยกันกำร้าทอดจนรองครูถึงอ๋อในกบตัวสไลนึงบองเมียนหยกบอลไอจุ่มบินสมได้ระบอบกำสุขาแต่ถ้าตัวสไลนั่นคือจีกับไหลสปะนี่มันให้ขมายกับหอมปอลปอดมันบานพูดถึงรุ่นกรรมแต่ลืมไปจีบปลอดไอจะดามนี่บ้าบ้าแต่คำต่อสนุนี่สำคัญนะสำหรับจุนตุงครัวหรือก็สำหรับจุนตุงจิตมาเป็นโยบิดกับไก่เพราะว่าปิดสมัยว่าไอ้ดองกำสขาได้ลูกนี่ยีมีกาเปิดยีผมเลือกเนื้อรอปัญหาได้ในระบบพุทธศาสนานี่เบอร์ขนมไก่กาได้ก่อนยีนี่คือขยมปฏิเสธอย่างตรงให้ก่อนขยมอัดคอนโทรลได้ขาดบ้านขยมอัดคอนโทรลได้ขาดสมัยนู้นคือชีสมัยมวยยังฐานานตะกุมกบ้านเลยให้ก่อนชีสมัยมวยได้ปีเต็มท่านรถมวยเปรียบบ้านไอ้ยังแก่หนึ่งนองบ้านอดมินเคยมีที่มันเคยจะมีที่หนึ่งนองประเทศไปนู่นตีมวยอดมินเนี่ยกระไซตีปีอดมินละทิพย์ไตตีใบจิตระบบรายการปัจจัยเราชมส้มอยู่ฤทธาในจีก้อนในบารังก่อนในขมายนั่งอยู่หมอนดังบวชก่อนได้ปัจจัยกู้ก่อนเล็กมือตะกร้าท่าตาสามสิบปุ่นชามนี่ตุกเศร้าระบบที่จนการเมืองวิตรีปัญหาบ้านส่งใบตะก้อนมาบ้านเคยก็ก้อนบ้านเยอะเลยบ้านมันโยธายีโตให้ตั้งท่าจีการเปิดอะไรนี่ส่งไปเพียบซอกไซด์บอกพิจารณาเยอะสมัยนู้คละอัตตันบัตรไปยีบิสนิคุกบาร์ก็อัตตันบัตรลดได้จ้าบ้องบ้านหาส่งไปเด็กยิ่งกรมกระทรวงยิ่งก็บัตรอ๋อเชียงว่าเพิ่มไปเนี่ยบ้านปูมินมาได้มินยิ่งมาได้เสร็จเนี่ยมีนได้บ้านจังท่าเปี่ยสมัยบอกคณะปะช่างก็ชมส่งประจำยาปะใส่เต็งตรงให้เอาจุนุบจีดจุยเอาจีจะบอกตาเปี่ยสมัยนี้วิอักเตะหรือก็มันอักเตะบ่าบ่าบางทีเราวิอักเตะจอมันบ่าก็เธอไอ้ดังไปเสร็จแล้วดักปากก่อนบ่าตัวเช่นนี้ก็ทาตาติดการบัญชีมีเทเลพิบหนังซ้อนติพิบจุดบองสัญญาธายืมปนนะฮะเตอร์ซาวินาบ่าเมียนแต่กระนักปะมวยกุดคือกระนักปะประชาชนกัมพูชาแต่มวยกุดแต่มีสมัยจังไปเด็กน้องจังทาก็เธอไอ้เราจังทาจุดรุ่งยืดก้มโยนจะล้อมให้ก้มพอนจะล้อมเด็ดเขยิมจีเนี่ยทอดกุ๊กตัวสไลด์เป็นปกติเขยิมยืดกุ๊กตัวสไลด์มวยกุ๊กในสกมายตั้งดังบอร์มินมินเยรอบรวยกุ๊กก็ปัจจัยเรื่องไอ้บัญชีกุ๊กตัวสไลด์นี่จีสันสกมือปอมชมปะแต่ดักนำโดยสันเซนต่อเต็มดองบ่าเจ้าท่าการในยีปกตินี่ก็โยเกงสุดในเล็กนาวบ่าเกงในเล็กนาวเอาจีจุนมือดักกระดาปะก็อจานะปัจจัยเป็นอันนี้เพียซาปีจีจุนท่าก็ยองยีท่าการดักนำปกติเจ้าท่าเราทราบแต่ก็อาจารย์ก็มาขณะปัจจุบันนู้นหัวโจมสปายสังกูจีดเองมาหัวโจรวมเฮียก็ดังท่าครูก็อาจารย์ก็จบชาวไทยก็ยืนเลยเธอเอาจะบกจะบอลในสิบเก้ามาจำนวนบาสิบเก้านี้เธอไอ้หลบไหลให้โยอาไปไล่หรือบอกพิซซ่าได้ไปชี้จนรวมครูรอบเลียนเนี้ยโยมาเธอไปยี่สิบได้ด้วยท่าขมิ้นนึกคนรอที่จะท้าบาลในการดึกนอนตีกองโตกองนิสลับจราบริกรรมจราบไอ้ก็รอในมวยรัฐบาลในกู้ดังคนพ้องอันยิ่งใหญ่ช่องมองไม่รู้ดังก้นนี่คือดังก้นจุ่มพวงไงเปิลเมกราพ้องให้ดังก้นจุ่มพวงสมัยถึงวัยพ้องให้ดังก้นจุ่มมวยรัฐาได้บงแต่แก้ตำรวจติดจิตเอาคลายติดจิตติดมือติดรัก
บาดยังมีอะไรนี่บองเคยยังจะรับผลเป่งบาดอะไรที่คอนลานต่ำนึกสุริทำไมกาจังท่าตกเชี่ยเทศกาลเชี่ยยังเหมือนกุ๊กร้อนก็อาจจะตัวจะมาพร้อมเทศกาลเชี่ยสมัยที่เขาพูดแต่มีเสถียรสังคมหน่อสินบาดในช่วงเนี่ยตัวใจอย่างยิ่งกว่าเจ้าบาดก็ปั้นใต้เพื่อสมัยบอกก่อนในจุดจีดดาวสมัยช่วงมั้งก็ปัญหาก่อนบาดก้มก้มพลิกบ่าบ่คือมีหน่วยงานเปิ้ลเมกราก็คือไงนี่บ่าวแต่ខ្ញុំបងខ្ញុំនិយាយចំសុកអីព្រះមហាក្សត្រព្រះព្រះរាជសត្វណាបាទអ្នកធំមួយចំនួនទៀតទាំងខ្ញុំតែគេទុកដាក់3 4 5ទៀតមិនទៅអស់ហើយបងបាទអញ្ចឹងបាទគេទៅតែមកខ្ញុំដឹងបាទបញ្ញវន្តមួយចំនួនមកសឹកស្រាវណាអញ្ចឹងថាបញ្ញវន្តឯរស់នៅសម័យនោះគេអត់ទាន់ស្រាវជ្រាវអស់ទេបងបើស្រាវជ្រាវទៅហើយបងដឹងទៅហ្មងសុកអីបងប្អូនខ្ញុំសិតបញ្ញវន្តរៀបបាសសុកបរាំងដែរទៅពេលគាត់ស្រាវដែរបាទក៏សៀនការពីចាប់ប៉ុន្តែដូចថាយើងកានោះដល់ពេលចូលធ្វើបដិវត្តទៅអានិសិទ្ធបញ្ញវន្តវាគេកាត់ចោលបាទនឹងទៅបានមកលាកដែរបងប្អូនខ្ញុំមានទាំងអស់បងអញ្ចឹងថាខ្ញុំសូមអំពាវនាវដល់ជនរួមជាតិទាំងអស់បាទរងថ្ងៃនេះមានការដឹកនាំដល់ត្រឹមត្រូវពីសម្ដេចទាំង3ហើយមានសម្ដេចហ៊ុនសែនជាយុទ្ធមន្ត្រីប្រទេសជាតិយើងបានប៉ុណ្ណេះថាអស្ចារ្យបងបាទរឿងក្រមមាននេះក៏និយាយអញ្ចឹងបាទខ្ញុំនិយាយហាក់ដល់ថាចំពោះអសរខ្មែរយើងមានយីយ៉ាងបងអញ្ចឹងអានិថាបងដល់អ្នកថាអសរតាពីណាបងខសាបាទបាទអ្នកធ្វើធោជើងវោស្រៈអេហើយស្រៈអីទៀតបាទដល់ពីហ៎បងចាអ្នកថាស្រួលទេប៉ះអ្នកធ្វើបាក់ណាបងដឹងថាដូចជាចាក់ដាក់សម្បត្តិទៀតសំបីតលោកកឹមសខាគណៈបពប្រឆាំងគ្នាគាត់តាន់តិចផងអត់ត្រូវគ្នាហើយចុះនាំប្រជាជនកម្ពុជា10លានអ្នក24ខែក្រុង17800ភូមិនេះមិនធម្មតាទេបងបាទខ្ញុំនិយាយព្រោះភូមិខ្ញុំចាំខ្លះ16600ភូមិណាបងអញ្ចឹងថាអតបកិច្ចខ្លួនឯងមកតិចផងទៅបាក់ចុះការដឹកនាំរបស់សំណាញ់យកលោកឥឡូវមានតាំងពីពន្ធរាសាបាទរីកិសនីគមនាគមបញ្ជីរួមទៅចំណាសព័ន្ធជាតិកាលពីសម័យរបបកម្ពុជាប្រជាធិបតេយ្យអាលីអស់ហើយត្រង់កើតនេះវិញมันជាលេងណាបងខ្ញុំដឹងថាខ្ញុំបានមិនបានជែកនឹងពងពោះទេប៉ុន្តែខ្ញុំប្រឡូកក្នុងឆាកយុបាយតាំងពីខ្ញុំបានអាយុ11ឆ្នាំមកខ្ញុំសំណោះសំណាច់បាទដូចឆ្នាំ1196បាទខ្ញុំបានសេចក្តីសម្រេចទៅសំណាច់យុមួយបងខ្ញុំទុកឯកសារហ្នឹងខ្ញុំដាក់ក្រុមជួយសំណាច់យុខ្ញុំកាន់នោះខ្ញុំថាដាក់ទៅបានសំណាច់យុខ្ញុំផ្ញើថ្ងៃទី3ខែមិថុនាឆ្នាំ96សំណាច់ហ៊ុនសែនតបមកខ្ញុំវិញថ្ងៃ25ខែ6ឆ្នាំ91ដែរកាលនឹងឲ្យមកតាមរយៈដល់មួយរៀបបាទយុសលងកាលនឹងក៏ខ្ញុំនៅជាចារកម្មរបស់រដ្ឋាភិបាលដែរដើម្បីប្រូបរំជាតិមានស្ថិរភាពតាមព្រំដែនមួយចំនួនខ្ញុំខំនៅបងប៉ុន្តែខ្ញុំគឺអានេះមិនមោទនៈខ្លួនឯងទេប៉ុន្តែខ្ញុំនឹងរួមចំណែកមួយរដ្ឋាភិបាលដែរដើម្បីប្រជាជាតិអញ្ចឹងថាអន្លង់វែងបងដឹងថាតំបន់នោះជារំបន់មួយអស្ចារ្យសង្គ្រាមទីចុងចប់វាទៅជារំបន់ទីចរហ្នឹងឥឡូវផ្ទះសំណាក់ឥឡូវមានជិត2000បន្ទប់បងបាទហើយមានរេស្តូរ៉ង់អូតែលមហូបទំនើបទំនើប VIP មានសាលាអូខេមានអីអស្ចារ្យទេបងគាត់ទៅអង្គុយនេះភ្ញៀវត្រឹម1000 2000អ្នកខ្វះទេបងសម្រាប់ទទួលទានអាហារអញ្ចឹងថានេះគឺមោទនៈណាចំពោះសម្ដេចនាយករដ្ឋមន្ត្រីហ៊ុនសែនហើយសំខាន់គឺសម្ដេចទាំង3ដែរម្ដងបាទអញ្ចឹងថាខ្ញុំបានតាមដានព័ត៌មានមួយចំនួនសម្ដេចយកថាមានដឹងថាពលពុតឈឺអីណានៃកាលនោះបងខ្ញុំដល់ខ្ញុំស្ដាប់នេះខ្ញុំផ្ញើសពតខ្ញុំមកបងខ្ញុំជីស៊ីក្លូបងបាទពីសាថ្មីត្រង់ទូផ្សាំងហ៎បាទខ្ញុំដាក់លិខិតខ្ញុំទីសម្ដេចនឹងមានអេក្រិចដាក់ម្ដងហើយដាក់ទទួលសាំងទៀតខ្ញុំចង់ថាហើយមានតែខ្ញុំអ្នកប្រាជ្ញឯងទេបងប៉ុន្តែដល់ពេលស្ដាប់ព័ត៌មានមកខ្ញុំនឹងបានចំណេះចេះដឹងបន្តិចទួចពូខ្ញុំពីពងនេះចេះដឹងដែរបាទត្រូវតែជួនដំណឹងទៅរដ្ឋាភិបាលខ្លះបាទស្វែងបាទអរគុណបងហើយឥឡូវយើងងាកមកសម្ដីកឹមសុខាវិញយើងឃើញថាដោយសារតែតកភិបជាក់ស្ដែងនៅក្នុងរបបប្រល័យពូជសាសន៍ហ្នឹងគឺឃើញថាវាខូខើព្រៃផ្សៃហើយបងបានជ្រាបច្បាស់ហើយកាន់តែច្បាស់ជាងអ្នកដាទាំងអស់ដែលបងជាអ្នកធ្វើកិច្ចការនឹងផងដែរក្នុងឋានៈជាអ្នកព័ត៌មាននៅក្នុងរបបកម្ពុជាប្រជាធិបតេយ្យហើយតកតងទៅនឹងសម្ដីរបស់កឹមសុខាដែលជាសម្ដីមួយយើងឃើញថាប៉ះពាល់ដល់អារម្មណ៍ប្រជាពលរដ្ឋបាទសូម្បីតែបងផ្ទាល់ដែលក្នុងនាមថាបងជាមន្ត្រីក្នុងរបបផ្លែក្រហមនឹងទៅចោះក៏បងភ័យបារម្ភខ្លាចមិនអាចគង់ជីវិតបានផងពីព្រោះអីធម្មតាទេថតរូបមកប៉ុស្តិ៍អញ្ចឹងទៅបើសិនណាជាមិនជាប់ឬក៏វាខូចវាខាតអីហ្នឹងគឺត្រូវគេយកបងធ្វើទៅទរណកម្មបងត្រូវមានទោសអញ្ចឹងយើងក៏មិនដឹងថាយើងថែរក្សាអាយុយើងនឹងបានប៉ុណ្ណាផងបាទត្រឹមត្រូវបាទហើយឥឡូវនេះយើងបានទទួលបានសុខសន្តិភាពហើយយើងបានសំណុកសុខសប្បាយហើយឥឡូវនេះកឹមសុខាបានគោះកកាយធ្វើឲ្យជន់រងគ្រោះនេះឈឺចាប់
hay maha patakam nung ptu neu tngai ti 9 sai khan sai ni hai nchang teak tong te nung kamhang robos bong bon pichea porat khmae dae ptu maha patakam prachang te nung samdai robos kam sukha dae som oy kam sukha mo som tuh dol chun rong kru som tuh dol palang neak slap ni bong jol tham mich dae te chompu ka to va robos pichea porat te lue samdai robos kam sukha ni bat khnyom ko som mutana phiep chompu chi chom chit ngoh dae mien ka chi chap បាទគណៈបពិឆាំងគឺអនុធិបតីបាទកានិយាយមួយគាត់នេះខ្ញុំគាត់ជាអ្នកចេះដឹងមួយដែរប៉ុន្តែការនិយាយស្អីបើគាត់គឺចាក់ធានបាទចាក់ធានអញ្ចឹងថាគាត់ធ្វើឲ្យជនរងគ្រោះដែលមានអំណាចនេះចាំទៅហើយនេះគឺទុកសោកណាស់ការទុកសោកអញ្ចឹងថាមហាបតកម្មនេះគឺខ្ញុំសូមគ្រប់គ្រងបាទគ្រប់គ្រងជាងថ្ងៃមួយមានអ្នកខ្សែទឹកទេសួរខ្ញុំកអនុម័តច្បាប់ បាទនៅត្រឹមពីនៅពីនេះខ្ញុំគ្រប់គ្រងនេះតេបញ្ញត្តិនិងតេប្របត្តិដែលការដឹកនាំដល់ត្រឹមត្រូវរបស់រដ្ឋាភិបាលជាតិនេះបើអនុម័តច្បាប់អ្នកណានិយាយថាគ្មានរបបប្រល័យពូជសាសន៍វាគួរទូស្លែងទីឲ្យគណៈយីរួមយើងមានតឡាការបាទគាត់មានលិខិតទោះបាទអញ្ចឹងតែអញ្ចឹងទៅគាត់យកលបែងនេះមកឆាកខោនបាទខ្ញុំដឹងថាលិខិតឆាកខោនហើយវិជិជនស្លាប់ ຊູ່ປຸຍກອດຊູ່ກະສັບໄດ້ດັ່ງຈັ່ງບ່ອງມັນອອດໄດ້ບ່ອງບາດໃຫ້ຖືឲ្យຕົກສອກຈັ່ງຖ້າປະຊາຊົນໄດ້ກອດຮູ້ຮູ້ໂຕຄືອອດບັດໄດ້ປະລຶງກອດມັນຂ້ອງໄດ້ບ່ອງມັນຂ້ອງໄດ້ຈັ່ງຖ້າອໄວໄວດີກາຄະນະປະປະຊາຊັງນີ້ສົມឲ្យຊົນຮຽດກົມຈະລອງໃຫ້ສໍບາດກົມຈະລອງໃຫ້ສໍບາດຕົງເງືນີ້ຄືຕົງເວີໄດ້ຖືឲ្យປະທິກຳປະຊາຊັດຕຶພົບອໄວ អស់គុណណាស់បងអញ្ចឹងបានថាទូទស្សនិកជនជនរួមជាតិបានជ្រាបហើយតាក់ទងទៅនឹងចរិតរបស់កឹមសុខាដោយបងអេនគាត់បានមានប្រសាសន៍អញ្ចឹងតាក់ទងទៅនឹងអ្វីដែលជាទរណកម្មភាពខូខើគ្រប់បែបគ្រប់យ៉ាងនៅក្នុងរបបប្រល័យពូជសាសន៍នេះយើងឃើញថាកឹមសុខាពេលនេះកំពុងតែកលៃកលៃប្រវត្តិសាស្ត្របាទនៅក្នុងន័យមួយគឺជាចង់ថា ខ្មែរក្រហមនឹងអត់សម្រាប់មនុស្សនឹងគឺក្នុងន័យមួយដែលកឹមសុខាមានចេតនាចង់ថាគណៈបពាជាជនកម្ពុជាគ្មានគុណសម្បត្តិក្នុងការផ្ដួលរំលំរបបប្រល័យពូជសាសន៍នេះជាចេតនារបស់កឹមសុខាមែនតែម្ដងពីព្រោះកឹមសុខាបានសិក្សាច្បាស់ហើយថាគណៈបពាឆាំងនៅកម្ពុជានេះគឺថាឈរជាមេបៈនឹងមកលៀនឆ្នាំទៀតក៏វាមិនអាចឈ្នះដែរ ដោយសារថាអ្នកទាំងអស់នោះវាអត់មានគុណសម្បត្តិអ្វីសម្រាប់ឲ្យប្រជាពលរដ្ឋមើលឃើញថាគាត់នឹងបានធ្វើប្រយោជន៍ជូនប្រជាពលរដ្ឋនេះហើយសម្រាប់គណៈបពាជនកម្ពុជារបស់យើងដូចជនរួមជាតិហើយក៏ដូចជាបងជ្រាបហើយថាយើងបានធ្វើកិច្ចការច្រើនណាស់ចំពោះជាតិចំពោះសាសនាចំពោះព្រះមហាក្សត្រដូចជាក្នុងរបបប្រល័យពូជសាសន៍នេះដែលធ្វើទៅរនកម្មគ្រប់បែបយ៉ាងយើងសួរថាបើសិនណាជាសម្ដេចទាំងបីលោកអត់ មកផ្ដួលរំលំរបបប្រល័យពូជសាសន៍ប៉ុលពតហ្នឹងអញ្ចឹងយើងសួរថាតើខ្មែរក្រហមប៉ុលពតអាលុំទេប្រកាសជាខ្មែរក្រហមប៉ុលពតបន្តកាប់សម្លាប់យើងទាំងអស់គ្នាហើយសូម្បីតែបងញ៉ែមញ៉ែមអេនដែលជាអ្នកកាន់កាមេរ៉ាឲ្យលោកតាប៉ុលពតនេះដោយផ្ទាល់នេះក៏អត់អាចឃុំជីវិតបានដែរប្រកាសជាស្លាប់ហើយថ្ងៃណាមួយលោតតែខ្យល់ចាប់ឈឺក្បាលវិលមុខអីចឹងទៅចុចខុសហ្នឹង អត់ជាប់អត់អីហ្នឹងក៏វាត្រូវគ្រោះថ្នាក់ទាំងអស់គ្នាអញ្ចឹងសម្ដីនេះរបស់កឹមសុខានេះគឺនិយាយចំការចេញពីការចំណែនឈ្នានីនេះតែម្ដងប៉ុន្តែរឿងសច្ចៈប្រវត្តិសច្ចៈធម៌ប្រវត្តិសាស្ត្រនេះមិនអាចអ្នកណាលុបបានទេបាទមិនអាចកលៃបានទេបាទហើយក៏ប៉ុន្តែខ្ញុំជឿជាក់ថា អ្វីដែលកឹមសុខាគាត់លើកឡើងនៅពេលនេះក៏ជាការល្អមួយល្អត្រង់ថាចំពេលដែលបោះឆ្នោតនឹងតែម្ដងបាទបាទចំពេលបោះឆ្នោតអញ្ចឹងទៅប្រជាពលរដ្ឋលោកតាលោកយាយអាចនឹងបានជាបានដឹងអំពីគំនិតទុច្ចរិតរបស់គាត់អំពីគំនិតសារជារបស់គាត់ដែលមានចេតនាក្នុងការគ្រប់គ្រងរបបប្រល័យពូជសាសន៍ឲ្យវិលមកកັບសម្រាប់ប្រជាពលរដ្ឋខ្មែរជាលើកទី2នេះឯងអរគុណហើយឥឡូវនេះសម្រាប់បង ខ្ញុំគិតថានេះគឺជារឿងសំខាន់មួយទៀតដែលយើងឃើញថាសាក់សៃរស់ដូចជាបងប្តីក្តីប្រជាពលរដ្ឋខ្មែរដែលវ័យសបាក់សបាយើងហ្នឹងគឺសិតតែជាអ្នកឆ្លងកាត់របបខ្មែរក្រហមហ្នឹងយើងបានដឹងបានឮហើយក្នុងនោះជនរងគ្រោះមួយចំនួនដូចជាអ៊ំជុំមីហើយនិងអ្នកដទៃទៀតក៏គាត់នៅរស់ដែរអញ្ចឹងបើសិនណាជាកុំមានសាក់សៃរស់នេះ
đến đâu đôi bong đôi ấy nhé trong kịch thạc cầm dục há mình đang chơi cái này cái loại bàn đá thế à lúc bong kịch mở pi để quạt này dây thạc mai của hòm pol pot ở sập lập mình được thế ờ và tua pi và chiêu prat thưa prat khăn sầm ba nâng cầm dục há cầm dục há kịp sai tam à gì rồi quạt thà ní cứ chia ca bị phịa rồi bỏ quán hay quạt bị phịa ní từ tam bỏ bọt từ xa hay bữa sân na chỉ quạt để dây thả cục tua slide như cái của mai của hom mình sập lập mình nuôi nó ở bờ má thả quạt dây khâu xong mặt chia dài chẳng biết đây thả quạt từ tua vô rồi thả hai thả quạt nó bán vì phía bàn thả mềm con tay bật toa pi cầm hăng pu khử chua rồi bóp bong bong bị chia bờ rót can để khăng lái nữa cầm sổ khá chập đám và cài vô để mà đòn thả luôn mình bàn để dây thì chẳng sầm đây đi cứ chia sầm đây bát đáy cái non đáy để cua dọc bùm phật chúng sắm ra bong với những đồng niệm bong trong kịch tham biên ai cả sa chán đã tồn từ nâng robot lại bụi sa nâng chỉ vì sẽ rụp thọt rụp ấy nâng phải chỉ biên biên sao chán đấy bong bạn khi bạn xong chụp điệp nó viết cho sắm lại trong cái đồng niệm tiêu và xã kia cầm hôn ông ca rồi thạ ba ông ca chị ô nâng rồi thành và thọ tướng o khi bạn nâng miệng cái nét mùi bạn mình mới cứ khiêm trọng bạn trọng bạn thư giãn tì trọng bạn miền thọt ở tây tạng mai của hôm trọng ót trọng rô mình có bị phân xử lập đấy bông bà mình có bị phân xử lập tăng số mô rộp hùm tăng nhẹ đất nòm ấy tăng hùn nâm hùn dân khi sử phân yên dì phân phân nông chìa tấm mộc bà trong mình tăng vi là ô tiết hay nó cứ mình chùm riêng rộp phân bọt bà chùm riêng đang bị chất pram bà chất pram ở đó dương cây pram nâng ហើយជាខសសម័យជារៀងមានកលៈកលៈកលៈគឺទៅឯកសារគឺរដ្ឋសាទុតពី30សុពលឆ្នាំមុននេះគឺខ្ញុំពីមកគ្រប់គ្រាន់ទេប៉ុន្តែខ្ញុំនឹងអាចធ្វើសរន្តិបាននៅក្នុងវិញឥឡូវនេះខ្ញុំសូមជម្រាបបងសាសាថាប្អូនបានតនិតក្នុងក្រុមហ៊ុនមួយហើយក្រុមហ៊ុនមួយខ្ញុំអត់បានពេញឈ្មោះទេឥឡូវអាគីកំពុងធ្វើអាគីធ្វើចំណាត់បាត់ខ្មែរគេបដោតដល់ភូមិមួយម៉ែត្រ ប្រហែលប៉ុណ្្នឹងវិញនេះគឺជាប្រភពអ្នកដឹកនាំខ្មែរក្រហមដែលដួលរលំបាទអស់របបថាអស់របបកម្ពុជាប្រជាធិបតេយ្យដោយសារតែការឈ្នះឈ្នះគោលនយោបាយឈ្នះឈ្នះរបស់សម្តេចយុរ៉េនសែនដែលបានខំទៅអ្នកតំណងលោកផ្សះផ្សាជាតិហើយខ្ញុំ បន្តខ្ញុំអ្នកបុណ្យស័ក្តិទុយតែក៏ខ្ញុំយល់ពីតាមកិច្ចរបស់រដ្ឋាភិបាលបាទចឹងថាប៊ីសនេសខ្ញុំក៏មិនអន់ម៉ាណែប៉ុន្តែអ្វីតាមកិច្ចជាតិសំខាន់ឯលោកធ្វើគឺប្រយោជន៍ជាតិនិងប្រយោជន៍សាធារណៈបាទមិនដូចគណៈបកប្រឆាំងកញ្ជីលបឡែងទេគញ្ជីលបឡែងចុះបាទអាបកគោលតិចតែគញ្ជីល្អបាទអាធម្មតាគណៈបកចឹងគឺគញ្ជីចង់ដល់ពេលគញ្ជីទៅភ្លាវគឺផ្លត់យកទៅស្លាញ់គឹបហ្មងចឹងមហាបតកម្ម
ខ្ញុំសូមជម្រាបជូនដំណឹងជូនដល់លោកជំទាវជនរងគ្រោះជនរងគ្រោះជាតិហាញចង់នៅលេខមួយបងអាពីថ្ងៃទៀតប៉ុន្តែលាយក៏ខ្ញុំជាអភិបាលរងនៃក្បាក់សង្វេងខ្ញុំទទួលបន្ទុកខាងស្ដាប់ធ្នាប់សន្តិសុខបឋមទីចោព័ត៌មានអញ្ចឹងតើខ្ញុំនឹងរៀបចំបាទបងមានយ៉ាងដែរអញ្ចឹងថាកិច្ចការនេះខ្ញុំចង់ជួបមួយបង បងតាក់ទងទៅនឹងគម្រោងដែលបងគ្រោងថានឹងរៀបចំសារមន្ទីរដែលមានតាំងរូបថតមេដឹកនាំកម្ពុជាប្រជាធិបតេយ្យទាំងអស់ហើយរួមជាមួយនឹងរូបផ្លៃៗទៀតដែលបងមិនទាន់បញ្ចេញហ្នឹងជាច្រើនទៀតហ្នឹងបងចូលឃើញថាមានប្រយោជន៍យ៉ាងណាដែរទៅសម្រាប់ប្រជាជាតិខ្មែរបាទសម្រាប់សារមន្ទីរហ្នឹងហើយក្រៅពីរូបថតហ្នឹងបងមានរបស់អ្វីដែលទៀតទៅដូចជារបស់ប្រើប្រាស់របស់លោកប៉ុលពតរបស់ប្រើប្រាស់របស់មេខ្មែរក្រហមជំន
ថាខ្ញុំបាទអត់លើកតម្កើងខ្មែរក្រហមទេប៉ុន្តែខ្ញុំថែរក្សាវត្តសាសនាខ្មែរក្រហមដូចជាបងនេះដូចជាគោលការណ៍មួយនេះខ្ញុំមានលិខិតបោះសំណាញ់យកបាទបាទកាលហ្នឹងខ្ញុំអត់ចង់និយាយឈ្មោះទេដឹងអ្នកណាមួយទេគាត់ឲ្យរំលែកអតិធិធជនរងគ្រោះដោយរបបប្លែកពីសះចោលអតិធិធបងដល់ពេលហ្នឹងសារាចរស្នៃរុនសានចេញណែនាំវឹង
bọn trong ni sông chủ điệp chủ đồng chết hà ra cháu này nóm sẽ đây ông pi ca thay để xa thì chấm tục đã ai thì thiết với chị chân rung cốt đòi ông pi lại quy sát không được bỏ cam của chia phải chia tay năm mươi pon mươi sáu trăm năm mươi pon mươi sáu mươi bảy nâng ca thì chấm đồng bọn lùng với ở tây chia đồng bọn tây sầu sạc đi thành dài lục cứ từ lục kết cứ từng chết để không trong bàn này đồng bọn lùng với ní bọn đang thay phục lùng một cái gì đi được chia nên là mong được chia nơi Việt Nam sừng riêng một trạm đấy cả nơi cái lái sạm tim của Việt Nam mong từ mưa thì tốt tầng ốc không bà cái lái nhé thì ở đây Hồ Chí Minh thì luôn nơi lái na cái lái na y tầng ốc chẳng hạn anh ấy chia riêng quan sát chẳng bàn là lúc ở Thái Lan đi hạ được năm lưu phục lúc mong tha sống bây giờ nghĩa là ó cái tầm cao bà có cái tầm cao bà không niêm chỉ anh sang mới sầm rạp chân rung chiết con tay không là bỗng đi mình ở riêng số tám đấy con tay dương tốc ở bên quan chiết nông anh trai chỉ sát sa pi được vào cam của chiệp chiệp tây để cất vô tây cam chiệp pi nút khai chiệp tây mui lao than như vậy cho lao than để bao giờ cho na sốt quan chết rồi liệt đúng không bà chết sát sa phải hát sồn bà hát pi này để trong trong thơ làm tí này đời lai cứ trong ca kết thác trong tiêm và ca tăng cho na mình mua cài vùng bay cài vùng bốn bên lúc cứ trong ban ban phim này chỉ trao để bóng phân tay đôi chỉ sử dụng phần chỉ đang bắt ông mình chuẩn thông thôi phân tay đôi chỉ cô ca muốn đi hờ đọc buôn chuẩn đại diện và này anh so tiêu vật sáng đi đọc buôn chuẩn đại đi miền ca anh nhát từ xây nơi cái nào đoàn thấy nị bóng sau này hoàn thành lúc xây đá rít đi phong bình ngay ti mà phải bay khai miền nam trong phim phản đọc nâng cứ ở cục cục đọc buôn chuẩn đại đọc buôn chuẩn đại nhưng trong diệt hà ti muôi nâu bột bột lấy cắt tô bột bột nâu tơ mộc nấu sơn sền, lạnh khen cọp, lạnh phơi cọp, cái nó bốc mình lạnh khen cọp, phơi cọp nấy không? Thứ mình, làm thế này, có trong dìm hàm này tại cái này nữa, một tí luôn á, còn ti trong chop, thơi từng riem ở miền sơn cảnh, ở miền cao cầm trôi bò tì, được chưa? Tất cả rồi lùm rồi li, tạm biệt. Bả, ở con bòn chẳng chịu khơi tha, ở vậy đại chỉ cả lực là bỏ bòn nhảy én, ông bạn mình đi cứ chỉ rương mũi để cua chập rầm phong đá. แต่ตรงแต่นั่งประวัติศาสตร์นี่คือจีเรื่องสำคัญเกี่ยวกับท่าเพียบกลุ่มรู้ในขนมสังกุมนั่นคือวิบินปีมุ้ยเกี่ยวกับกลุ่มรู้ภายในอักระมุ้ยกลุ่มรู้กลุ่มรู้ภายในหล่อกลุ่มรู้ภายในอักระคือโดยจีขมายกับหอมปอลปอลนี่หายได้เกี่ยวกับบ่งหายหนึ่งตัดเพียบจีกลุ่มรู้ภายในอักระได้ยื่นเหมือนเต้าตัวตามปนแต่ยื่นเต้าจองจำท่าตรงเบอร์แบบนั่นคือจีตรงเบอร์มุ้ยได้กลุ่มขนาดจมูกสังกุมจีนตรงเวอร์แบบนี้คือจะตรงเวอร์มุ้ยได้กับปงแต่บ่มพลานชีดจะด้ามหลานหลักกับรูปในหล่อดูยังเคยหายแปลมาสัตว์บ่อยยืงดูจีประบาดจีประมาณตีประปีสมดายแปลบรมรัตนาเก่าจีด้ามในลูกเมียนสนาประหอดทมเทงในขนมกาจมร้องจมร้านตลอดชีดตลอดเบียดตะพุ่มจีสนาได้จีสมบัติพอลให้กับรูปดอหล่อจะแสดงมวยเทียนคือสมดายจะแก่มาสินาปนัยได้จูหุ่นแสนได้ลูกมันตรำแต่บานดูรุมล้มระบอบปลายปุยซาดำใบดำดำโยกซึ่งใส่เพียบโยกไปเชียร์ทับไตเปิดประกอบโยกซึ่งมนุษย์เปิดประกอบจูนจนรวมเชียร์ดำใบอ่อนบานรู้เนื้อขนมเพียบสกัดดมรมมันเดียหนึ่งเพียบสบู่สบายบันนอตี้ลูกเนื้อต่อสู้ครุบแบบยางแตงอ้อเนื้อขนมกาสดาปฏิกรรมปุจิลังเวงได้ขนมถนัดได้ปฏิกรรมปุจิบอยู่นิทัดเนื้อขนมกลมโนแพพองติดตีโดยซาสังเกตุนุกพองติดตีโดยซาการบ่มพลายระบบขมายกับหอมนั่งกับพองปัญแท้ปีนี้เมาเมาในตีนี้คือกัมพูชีบ่อยเยอะคือเบียนสกสันติเพียบเป็นบริบูรณ์ตามไปอย่างในโยบายแน่ๆระบบสันติประมุกออคนน่าให้แล้วนี่จะจงกล่าวให้ตาบองเบียนปีไอสำหรับได้ประดามตัวกำสุขาเด้จมวิ่งสมได้ระบบกวาดได้กับปงแต่บ่มเพลือสัจจะทอบวัดสารนั่นเองบ้านช่วงตอนจุดนี้นี่ช่วงจังดำตื่นลุกคุณค้าในกระดาษปะช่างต้องอ๋อในตรงปฏิจิตรการคำวิจัยที่ให้ท่ากระดาษปะสรุปจิตจังท่าลุกมุนนี่ไอ้สมลุกมือมุกมือกลายพองเรื่องอัตเตตะกาลยิ่งเซ็งปัจจุบันตะกาลเซ็งอนาคตตะกาลเซ็งโดยเงยรองไงเนี่ยยังกูพูดแต่เรื่องปัจจุบันตะกาลถ้าอนาคตตะกาลยังเท่าไหร่บ้านเอาปฏิจิตรหนึ่งปีจุดแรกก็มันเท่าไหร่ก็มันเอาปฏิกัมพูชีวิทย์เลตันในบุรณะเด็ดบาดพระที่กัมพูชีมีเทพเนี่ยโดยสาแต่การชุมเชงบอกประเทศเพียรประเทศเพียในเตะปัญญาหนึ่งเตะประบาดคอมตกแต่งฉบับดังใบอาร์มที่กัมพูชีอมีนสติใครยืนเตะรัดมันจะนะบอกฉันทางลูกกัมพูชาเ
ខ្ញុំនិយាយថាកលាឆ្នោតនោះខ្ញុំនិយាយអត់ទេខ្ញុំនិយាយបាទបាទមិនឈ្នះគណៈបកប្រជាកម្ពុជាទេគាត់យល់ឯងម្យ៉ាងម្យ៉ាងដល់ពេលអាការនិយាយទៅវាចាក់ប្រធានចាក់ថាចាក់ចាក់ប្រធានមកចំណាយទៅគាត់ធ្វើឲ្យអញ្ចឹងខ្ញុំបានសម្លេងមួយនៅទូទាស់ CNC បាទសម្លេងគាត់ច្បាស់ចេះហ្មងបាទគាត់និយាយប៉ុន្តែគាត់និយាយអាធម្មតាមនេះពាក្យចាស់លោកថាលោកតាក្រុងងុយថាទាំងមាត់តែស្ដោះទៅវិញហើយវាអាចលើកនេះបានទេអានៀបតបាក់អមានជួសសម្លេងហួសអត់បាទចឹងគាត់និយាយនេះគាត់និយាយទៅស្មានប្រជាជនគ្រប់គ្រងដល់ពេលមិនប្រជាជនគ្រប់គ្រងអ្នករងគ្រោះរបស់ប្រជាជនកម្ពុជាសម័យនោះវាស ਾਲ តែ4 7 6លានជាងទៅស្លាប់ជាង2លានលានដែរអ្នកតោះដូចថាសបិខ្ញុំបាទជាអតីតផ្នែកក្រហមនេះក៏ជាអ្នករងគ្រោះដែរបងបងប្អូនខ្ញុំងាប់កកោបបាទបាត់ជាង27អ្នក27អ្នកជាងដែរចឹងថាលោកកឹមសខាសូមលោកពិចារណាផងចឹងឥឡូវនេះខ្ញុំអត់ផ្ដាំប្រជាជនកម្ពុជាទេបាទគាត់យល់ច្បាស់ណាស់សូមឲ្យប្រជាជនដែលមើលអ៊ីនធឺណិត website ទូទាស់បាយ័នទូទាស់របស់សម្ដេចហ៊ុនសែនដែលមានបងជាតំណាងទីនេះសូមអំពាវនាវឲ្យថាជនជាតិកុំជឿកុំជឿតាមសម្ដីទាំងអស់នេះខ្ញុំឲ្យជាអ្នកផ្ដល់ឲ្យថតគុកទូលហើយនៅក្នុងរបបកម្ពុជាតែគឺខ្ញុំជាអ្នកថតខ្សែបាទប៉ុន្តែទុកខ្ញុំបាត់នៅវ័យក្មេងក៏ដោយគឺខ្ញុំអាយុ17 18ឆ្នាំនេះខ្ញុំដឹងហើយខ្ញុំនៅតាខ្ញុំធ្វើអីតាខ្ញុំដឹងយ៉ាងថាតាំងពីខ្ញុំបានអាយុ11ឆ្នាំទល់គ្នានេះខ្ញុំចាំទាំងអស់បងអត់ចាំតែថ្ងៃឯងអញ្ចឹងក៏ខ្ញុំសូមផ្ដាំចារទៅលោកគឹមសាគុំកន្លែងប្រវត្តិសាស្ត្របាទអញ្ចឹងថាសូមឲ្យប្រសិទ្ធភាពនិងរដ្ឋាភិបាលបង្កើតច្បាប់ឲ្យលឿនលឿនបាទខ្ញុំនិយាយយ៉ាងខ្ញុំមិនទៅណែនាំអាយដងលីទៀលទេប៉ុន្តែកាត់ចេញច្បាប់មកគឺអ្នកណានិយាយប៉ះពាល់រឿងបាយគួយសាសដាក់ទោសបាទអានេះវាជាកន្លែងប្រវត្តិសាស្ត្របងបាទហើយខ្ញុំដូចខ្ញុំធ្វើសារៈមន្ទីរអញ្ចឹងក៏ខ្ញុំសូមផ្ដាំញ៉ាតាមរយៈបងដល់សម្ដេចហ៊ុនសែនបាទលោកលីទៀលជួយខ្ញុំបើសិនណាជាសារៈមន្ទីរនេះធ្វើបានមិនបោះឆ្នោតខ្ញុំធ្វើហើយបងបាទហើយខ្ញុំនឹងបោះវេបសាយឲ្យប្រជាជនពិភពលោកទៅមើលម្ដងបាទក្នុងរងវិញហ្នឹងព្រោះរបងវិញគឺជារបងចុងក្រោយនៃការដួលរំនៃរបបខ្មែរផងអស់របបខ្មែរផងទៀតបាទចឹងថាវិចារណ៍របស់ខ្ញុំគុណណាស់បងឯងសង្ឃឹមថាថ្ងៃណាមួយខ្ញុំបានទៅជួបបងនៅក្នុងរងវិញហើយក៏ជូនពរសូមឲ្យអ្វីដែលជាសេចក្តីប្រងប្រាថ្នារបស់បងក្នុងការបង្កើតនៅសារមន្ទីរដែលមានដាក់រូបអីណារឿងខ្មែរក្រហមអីចឹងណាប៉ុលពតអីចឹងទៅសូមឲ្យបងទទួលបានជោគជ័យបាទពីព្រោះថានេះជាប្រយោជន៍មួយផងដែរសម្រាប់ប្រជាពលរដ្ឋហើយជាពិសេសហ្នឹងទុកឲ្យក្មេងៗចំនួនក្រោយហ្នឹងចងចាំចំណាំទុកអំពីភាពខូខើព្រៃផ្សៃរបស់របបខ្មែរក្រហមបលាយពុយសាសនេះឯងឥឡូវនេះដោយសារពេលវេលាឈានដល់ទីបញ្ចប់ខ្ញុំបាទសូមអរគុណបាទដែលបងបានចំណាយពេលវេលាដ៏មានតម្លៃអញ្ជើញតាំងពីលងវែងបាទមកកាន់ស៊ីតយោផ្សាយនៅក្នុងគណៈនេះបាទសូមជូនពរបងទទួលបានសុខចម្រើនហើយមួយវិញទៀតខ្ញុំបាទក៏សូមលំអរកាយគ្រប់ជូនពរសម្ដេចលោកជំទាវអាដាមលោកជំទាវជន់រួមជាតិសូមទទួលបាននៅសេចក្តីសុខតាមសេចក្តីប្រាថ្នារៀងៗខ្លួនបាទពេលនេះខ្ញុំបាទសូមអរគុណសូមជម្រាបលាបាទ